Okay, so today នៅទាំងអស់គ្នានឹងស្វាគមន៍មកកាន់ Channel Mr. SHQ Hacker បាទ Okay ថ្ងៃនេះផងដែរខ្ញុំនឹងមកចេញវីដេអូអំពីរបៀបដាក់ផែនទីឲ្យតូចបាទតែយើងងាយមើលវាបាទអស់បាទអ្នកទាំងអស់គ្នាបាទ Okay បាទហើយនេះគឺ version ថ្មីបាទអ្នកទាំងអស់គ្នាបាទនេះណា version ចាស់មុនទេបាទគឺវា update ហើយបាទយើងងាយមើលវាមែនទែនបាទអូខេហើយថ្ងៃនេះគឺយើងមកចេញម្ដងពីវីដេអូបណ្ដោយបាទនេះពីខាងខាងពីវីដេអូដែរហើយថ្ងៃនេះដល់មកគ្នាបាទតោះយើងចូលទៅមើលពិធីដាក់ទាំងអស់គ្នាបាទដាក់ដឹកខ្ញុំចឹងមកគឺវាមានអីយ៉ាងទេបាទហើយគេអត់បានអាខោនអត់បានអីទេតោះយើងចូលទៅទស្សនាទាំងអស់គ្នាអ្នកណែនាំគ្នាបាទគឺថាវិធីដាក់គឺវាមានអីប្រហែលទេអ្នកទាំងអស់គ្នាខំតែមានកម្មវិធី Server ហើយនឹងចូលទៅដល់ file ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូហ្នឹងមកអូខេយើងចូលទៅដាក់ទាំងអស់គ្នាបាទយើងអូសមកយើងចូលមកដល់ក្នុងហ្នឹងយើងអូសមើលពាក្យថា download ហើយបន្តមកយើងចុចអា file ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូហ្នឹងមកហើយយើងចុចពាក្យថា renew ទៅហើយបន្តមកយើងចុចយើងឃើញ folder ហ្នឹងយើងចុចទៅហើយយើងចង់យកអា6គុណក៏បានដាក់គុណក៏បានតែខ្ញុំសូមណែនាំឲ្យអ្នកទាំងអស់គ្នាយកអា6គុណបានណាបាទហើយបន្តមកយើងចុចអាសញ្ញាអើយចុចចុច3ហ្នឹងទៅហើយបន្តមកយើងចុចអាលើគេនេះមកហើយយើងចុចវាឲ្យបាន6ហ្នឹងទៅហើយយើងចុចអេចតហើយយើងចុចពាក្យថា copy ហើយយើងចុចអាទៅនេះមកហើយយើងចុចអានេះហើយបន្តមកយើងចូលពាក្យថា android ហើយយើងចូលពាក្យថា data ហើយយើងអូសមើល folder mobile legend យើងមកអូខេបាទហើយយើងចុចអក្សរថា file ហើយយើងចុចពាក្យថា dragon 2017មកហើយយើងចុចពាក្យថា asset បន្តមកយើងចុចពាក្យថា send ហើយយើងចុចពាក្យ android ហើយយើងចុច copy វាចូលទៅអ្នកទាំងអស់គ្នាគឺអាសញ្ញាសភុកហ្នឹងអ្នកទាំងអស់គ្នាបាទអូខេបាទងាយការវាតិចចឹងទៅបាទអូខេងាយវិធីដាក់វាមានតែប៉ុណ្្នឹងហើយហើយយើងដាក់មកយើងចូលទៅក្នុងហ្គេមទៅវាអូតូឲ្យយើងហ្នឹងអស់គ្នាបាទអូខេបាទ